បាទសូមគោរពនឹងជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរបាទថ្ងៃនេះខ្ញុំមានប្រទាលថ្មីទៀតហើយបងប្អូនបាទដើម្បីចែកជូនបងប្អូនទស្សនាផងដែរបាទបាទនេះគឺជាប្រទាលបាទស្ដេចញាក់សបងប្អូនបាទបាទសម្រាប់ប្រទាលស្ដេចញាក់សនេះផងដែរបាទបងប្អូនងាយស្រួលចំណាំទេបងប្អូនបាទស្លឹកវាគឺបែបនេះបងប្អូនបាទស្លឹកបាទគឺឆ្នោតឆ្នោតបាទហើយស្លឹករៀងវែងបងប្អូនបាទបាទប្រទាលស្ដេចញាក់សហើយបាទនេះផើងរបស់ខ្ញុំតែបាទខ្ញុំបានធ្វើទៅផ្ទាល់ដៃតែម្ដងបាទហើយប្រទាលនេះផងដែរបាទផ្ការបស់ប្រទាលស្ដេចញាក់សនេះបាទរៀងដូចជាពុះវែកបងប្អូនបាទដូចជាពុះវែកឬក៏បាទនៅពេលដែលព្រះអង្គគាត់សមាធិបាទមានពុះបាទមកក្របពីលើគេហៅថាព្រះអង្គប្រនាបងប្អូនបាទដូចមែនតែម្ដងបងប្អូនបាទផ្កានេះហ្នឹងបងប្អូនបាទបាទដូចព្រះអង្គប្រនាបាទបាទហើយសម្រាប់បងប្អូនដែលមានបាទព្រះអង្គនៅក្នុងផ្ទះបាទបាទបងប្អូនគួរតែទិញយកទៅដាំនៅក្នុងផ្ទះបាទព្រមទាំងបាទនៅកន្លែង office កន្លែងធ្វើការបាទតាំងនៅក្នុងកន្លែង office កន្លែងយើងធ្វើការឬក៏ដាក់នៅកន្លែងព្រះអង្គបាទសម្រាប់ផើងតូចតូចបងប្អូនបាទមិនដាំធំទេសម្រាប់ផើងតូចតូចសម្រាប់កន្លែងយើងធ្វើការឬក៏សម្រាប់កន្លែងព្រះអង្គយើងមានផ្ទាលស្ដេចសស្ដេចនិកហោមអញ្ចឹងបងប្អូនបាទផ្ទាលបាទរិស័យមានរិស័យប្រាក់ទីលើករិស័យអញ្ចឹងបងប្អូនបាទប្រទាលមហាលៀបមហាហេងបាទមានច្រើនទៀតផងដែរតែសម្រាប់បងប្អូនដែលចង់ដាំបាទយើងធ្វើជាលក្ខណៈផើងតូចតូចបាទខ្ញុំធ្វើជាលក្ខណៈផើងធំណាដើម្បីដាក់កន្លែង office កន្លែងយើងធ្វើការឬក៏កន្លែងព្រះអង្គផងដែរបាទបាទបើសិនជាបងប្អូនបាទមានព្រះអង្គឬក៏បងប្អូនចង់ដាំនៅកន្លែង office កន្លែងយើងធ្វើការយើងដាក់ផើងតូចតូចវាអាចស៊ី space កន្លែងយើងបាទងាយស្រួលដល់បងប្អូនរៀបចំផងដែរបាទហើយឥឡូវនេះបាទពេលវេលាបាទក៏ដល់ឈានដល់ទីបញ្ចប់ផងដែរបាទមុននឹងបញ្ចប់បាទខ្ញុំបានក៏សូមអរគុណបាទសម្រាប់បងប្អូនដែលបានចំណាយពេលវេលាដ៏មានតម្លៃមកតាមដានទស្សនារាល់វីដេអូខ្ញុំបាទផងដែរបាទហើយសូមបងប្អូនជួយចែកចម្លែកបាទទៅដល់បងប្អូនអ្នកដែលក៏អត់ទាន់ស្គាល់ផងដែរបាទហើយបើមានពាក្យពេចន៍បាទសម្ដីលឹះលួសត្រង់ណាមសំរុំបាទសូមអធិស្ឋានពីសំណាក់បងប្អូនផងដែរបាទគណៈពេលនេះខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាមកនឹងជម្រាបលាសូមជូនពរបងបាទរកទូទីមានបានគ្រប់ក្រុមគ្រួសារផងដែរបាទសូមអរគុណបាទសូមជម្រាបលាបាទ